សួស្តីអ្នកទាំងអស់គ្នាជួបគ្នាទៀតហើយបាទជាមួយនឹងខ្ញុំ Costa Blogger ថ្ងៃនេះបាទថងថ្ងៃនេះយើងមកលេងប្រាសាទប្រខ័ណ្ឌយើងមកធ្វើ blog នៅនឹងថានៅសៀមរាបយកឲ្យតែដែលមកប្រខ័ណ្ឌនេះដើម្បីខ្ញុំមើលផ្លូវឈើថាផ្លូវថ្មវាសឹកក៏ហើយឥឡូវគេធ្វើឈើពីលើសម្រាប់យើងធ្វើដំណើរចូលទៅខាងក្នុងប្រាសាទដើមឈើក្នុងនេះគឺថាព្រៃខ្ពស់បាទនេះចូលចិត្ត100ម៉ែត្រណាដើមឈើនេះបើមិនឈើនោះមានណាកាប់ធ្លាក់មកគឺថាតមេពីការងារគឺយើងមកធ្វើ vlog លេងអត់ការងារធ្វើថានៅផ្ទះ stress ពេកបាទការងារគេដេញចេញហើយបាទមកដល់ក្នុងប្រាសាទអីប្រាសាទនេះគឺថាស្អាតតែមានការបែកបាក់ខ្លះមានការជួសជុលហើយនេះគេដាក់ឈើនេះដើម្បីទ្រខឿនប្រាសាទកុំឲ្យវាបាក់ចូលមកក្រោមគេហៅថា next destination right and go straight ចាប់ក្រុមប្រាសាទចាប់ក្រុមទៅឈើក្នុងទៅចង់រស់ឈើអត់មានទេទៅត្រង់ទៀតបាទគេថាទៅត្រង់មានផ្លូវទៀតអត់ខាងណាខាងនេះណូពីទៅក្នុងjust understand ចង់វិញបែបអត់ដែរអត់មកវិញជានៅខាងណាខាងនេះថ្មបាក់បាទគឺថាមេឃនេះនឹងមេឃស្អាប់អត់មានថ្ងៃទេធ្វើឲ្យយើងកាត់ធាតុអំណោយផលធ្វើយើងអត់សូវក្តៅហ្នឹងគឺថាប្រាសាទនឹងធ្លាប់តែមកតែអត់ដែរបានចូលកាត់តែខាងក្រៅខ្ញុំផងអត់ទៅមានណា subscribe ទេទុកបីតែមួយនេះប្រម៉ូទខ្លួនឯងនៅតាមប្រកាន់លើប៉ុណ្ណាខ្ញុំដាក់កាមេរ៉ាមកឲ្យមើលទូណូតខ្លាំងគេរយឡាតាមប្រកាន់បាទនេះជួបជាមួយ Costa Blog ពី subscriber ទៅបងប្អូនហើយឆាប់គិតបីគិតឈប់ធ្វើការThis is so beautiful អ្នកអត់នេះអាចឃើញទស្សនភាពពិតជាខប់សេរីមែនទេ
xa những đường tê nhung suối này dù hát đích lời những đường chúa phong ơi chân ơi số mê ta nhung phò chân ơi số chân ta những đêm đi núi này dù hát là những dòng thơ chân số người ta nhung phố snow mình chặt đây mình chặt đây không đây này ta cái nó mình tôi cho theo that's well nó là tất được trong vườn lục ôm ngọc chính bồnទឹកnước hồ mình chia chất đại con túc bột ní chút ban cái con mưa đang vậy lại khả năng lại nhậu đây cái hai đã đau cái phải là sôi bình nhân phải đi phải khuất tại vì mình phải khuất đi con chấm pua cá tạm ăn video mới nâng complete chụp like share and subscribe my channel ថ្មីបានវីដេអូថ្មីៗបន្តទៀតអូខេបាយបាយអ្នកនរគ្នា